ជម្រាប សួរទាំងបងប្អូនទាំងអស់គ្នាបាទ ថ្ងៃនេះ ខ្ញុំ បង្ហាញ ពី រុក្ខជាតិ មួយយ៉ាង បាទ រុក្ខជាតិនេះ រូបរាង វា ទាំង ស្លឹក ទាំង ផ្កា តា វា ស្តៀង អី បាទ បងប្អូន ខ្លះ បាទ គេ ស្គាល់ បងប្អូន ឥឡូវ បាទ គេ មិន តាន់ ស្គាល់ ហើយ ប្រភព មក ពី ណា ពី ណី អញ្ចឹង ណា អញ្ចឹង នេះ គេ ហៅ ដើម អី គេ បងប្អូន ឥឡូវសួរបងប្អូនថាដើមអីផ្កាកំពុងតរិចស្គូស្គីគ្នារដូវរងាបាទផ្កាវានឹងកំពុងតរិចស្គូស្គីនេះរដូវរងាហើយបងប្អូនចង់ដឹងចែកទេសនៃការដាំដើមជើងគោមួយនេះទេបងប្អូនខ្ញុំនឹងប្រាប់បងប្អូនងាយស្រួលដាំមានដាំមួយដើមបងប្អូនអាចកាត់បានដើមហើយក្នុងមួយដើមនេះក៏ពូវាតាមួយម៉ែតម្លៃវាប៉ុន្មានអញ្ចឹងអ្នកដាំដើមឈើអ្នកលក់ផ្កាពិតជាចំណេញបងប្អូនណាហើយជើងមើលទៅផ្កាវាស្អាតមែនតើបងណារីករដូវខែវស្សាខែប្រាក់ខែប្រាំងក៏ឬក៏ហៅថារដូវរងានេះណាបាទបងប្អូនស្អាតបាទហើយចំពោះផ្កាហែកដើមមានទៀតសោតដើមនេះក៏ត្រូវថ្នាំដែរបងប្អូនណាតែត្រូវថ្នាំហើយពីមុនគេមានបញ្ញាកាយវាបញ្ញាកាយដើមជើងគោអានេះក៏ដើមជើងគោណាបងប្អូនដើមជើងគោនេះបញ្ញាកាយរបស់វាគេទិញតែតើបងប្អូនប្រមាណឆ្នាំមុនហ្នឹងមួយឆ្នាំមុនមានជូអសីហ្នឹងគេទិញបញ្ញាកាយរបស់វាមិនដែលត្រូវថ្នាំអីទេប៉ុន្តែនេះគាត់ថាវាសពគុណត្រូវថ្នាំដែរពួកនេះហ្នឹងថ្នាំកាពះពូវាតែតែសំតែសៃតែសូងតែដែរហ្នឹងថ្នាំតែសៃតែសូងចុះហេតុនេះបានជាគេហៅដើមជើងគោបងប្អូនណាដើមជើងគោពូយើងមើលទៅយើងមើលស្លឹករបស់វានេះ យើងមើលមានស្លឹកឆែកហើយស្ដៀងដូចស្ដៀងបេះដូងតិចទៅហើយដូចមេអំបៅអញ្ចឹងណាហើយដូចជើងគោបងប្អូនដូចគេចកជើងគោអញ្ចឹងគេហៅខ្លះគេហៅដើមជើងគោឬក៏ចកជើងគោអញ្ចឹងណាអញ្ចឹងដោយសារតែខ្ញុំតេតងនឹងរុក្ខជាតិអញ្ចឹងឆ្នាំខ្ញុំមួយនេះបងប្អូនមានចំណល់សួរអំពីរុក្ខជាតិតែខ្ញុំនឹងស្រាវជ្រាវបងប្អូនពីចែកទេសនឹងជាភាសាអង់គ្លេសដើម្បីចែកជូនបងប្អូនទាំងអស់គ្នា ដើម្បីឲ្យស្គាល់ទាំងអស់គ្នាជាពាក្យចែកទេសបាទផងដែរហើយដើមជើងគោនេះប្រភពវានឹងគឺប្រភពខ្មែរយើងទេណាតែឥឡូវវាចង់អស់ពូជឥឡូវវាទិញមកពីថៃមកវិញអញ្ចឹងណាបងប្អូនចង់អស់ពូជអញ្ចឹងទៅទិញមកពីថៃមកវិញអញ្ចឹងនេះតែទិញមកពីថៃមកវិញបើកាត់ហើយការដាំទៀតសោតបងប្អូនងាយស្រួលទេចំពោះដើមនេះហើយបងប្អូនគាត់តែ โยมบ่จ้องบําบายก็บ้านบ่าวบําบายวีใหม่วีให้ខ្ញុំឧទាហរណ៍ប្រាប់ជូនបងប្អូនណាហើយបងប្អូនបំបៅវាវាដូចតាមបងប្អូនមានដើមប៉ុណ្ណឹងណាឧទាហរណ៍ចាំបងប្អូនកន្លងវាសងខាងទៅកន្លងឲ្យបកសម្បកវាចេញទាំងសងខាងកោសវាលំអិលវាកោសទៅលើទៅណាអស់ជាតិល្អិលអស់សល់កុំឲ្យសល់ជាតិអំបិលតោះមកយកយកស្កេះដូងមករុំមកចិតមកថងមកសុគមមកចិតតាមកខែបងប្អូនអាចដាំបានហើយ อันนี้ที่สาวคือได้ខ្ញុំបំបើកបានខ្ញុំមិនដាក់ទឹកដោះនោះឃើញទេពីដោះឲ្យប៉ុណ្ណឹងហ្នឹងមកហើយជើងគោឲ្យថ្លៃហើយកពុះវាម៉ែត្រជាងហ្នឹង 75 រៀលណាហើយដាំជើងគោគាត់ថ្នាំដែរហើយបញ្ជាវាបញ្ញាក្អែកមកវាវិញគឺសពគុណច្រើនហើយប្រហែលឆ្នាំមុនសាផ្ទុះដើមអាសៃហ្នឹងបងប្អូនគេហៅថារស្័យស្អីគេហ្នឹងរស្័យ កន្លងជុំឫស្សីមានថ្នាំបែកថ្នាំច្រើននេះហ្នឹងអានឹងផ្ទុះដែរផ្ទុះជាមួយនឹងដើមនឹងដែរបងប្អូនអញ្ចឹងវាល្អទាំងដើមទាំងហ្នឹងបាទហើយពីបច្ចេកទេសវាវែងដើមឈើហ្នឹងពីអង់គ្លេសរបស់វាសរសេរវែងណាហើយពិបាកទៀតយើងពិបាកហៅទៀតយើងមិនសូវចេះហងអញ្ចឹងណាអញ្ចឹងអរគុណច្រើនអរគុណណាបងប្អូនណាហើយកុំភ្លេចជួយ like subscribe អ្នកមួយ ហើយថ្ងៃឆាណែលបងប្អូនមួយនេះតេតងតនឹងរុក្ខជាតិតាជាសតផងណាស្រាវជ្រាវអញ្ចឹងអរគុណច្រើនអរគុណជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន